ដែលឡាយព័ត៌មានជាបន្តដែលទទួលបានពីខេត្តស្ទឹងត្រែងឯណោះវិញគឺគណៈប្រតិភូនៃសាធារណរដ្ឋសង្គមនិយមវៀតណាមពីក្រុមបានអញ្ជើញមកជូនពរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីដល់ថ្នាក់ដឹកនាំក៏ដូចជាប្រជាជននៅក្នុងខេត្តព័ត៌មានពីស្ដាលោកស៊ីវប៊ុនថាជំរាបជូនគណៈប្រតិភូវៀតណាមពីក្រុមដឹកនាំដោយលោកយឿនវ៉ាចាំងលេខាបកនិងជាប្រធានក្រុមប្រឹក្សាខេត្តយ៉ាឡៃនិងលោកឈិនដិនថូប្រធានគណៈកម្មាធិការអភិវឌ្ឍតំបន់ភូមិភាគកណ្ដាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានមកអបអរសាទរនិងជូនពរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដល់ថ្នាក់ដឹកនាំនិងប្រជាជនខេត្តស្ទឹងត្រែងដើម្បីរឹតចំណងមិត្តភាពនិងសហប្រតិបត្តិការលើគ្រប់វិស័យក្នុងឱកាសជួបពិភាក្សាការងារនិងជូនពរនៅក្នុងសាលាប្រជុំសាលាខេត្តស្ទឹងត្រែងលោកឈិនដិនថូបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនិងប្រជាជនខេត្តស្ទឹងត្រែងដែលបានបង្កលក្ខណៈងាយស្រួលនិងសហការយ៉ាងល្អប្រសើរជាមួយប្រជាជនវៀតណាមនៅពេលកន្លងមកដែលធ្វើឲ្យចំណងមិត្តភាពខេត្តស្ទឹងត្រែងនិងប្រទេសទាំងពីរកម្ពុជាវៀតណាមកាន់តែជិតស្និទ្ធក្នុងឱកាសនោះដែរអាដាមមុំសរឿនអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងបានមានមតិស្វាគមន៍យ៉ាងកក់ក្តៅចំពោះប្រតិភូវៀតណាមដែលបានមកទស្សនកិច្ចនៅខេត្តស្ទឹងត្រែងនិងបានលើកឡើងពីសភាពការសន្តិសុខសម្រាប់ធ្នាប់នៃការរីកចម្រើនលើគ្រប់វិស័យរបស់កម្ពុជាក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជាពិសេសខេត្តស្ទឹងត្រែងមានស្ពានធំធំពីរឆ្លងកាត់ទន្លេសេកុងនិងទន្លេមេគង្គនិងមានវារីអគ្គិសនីសិសានក្រោមពីរដែលជាសក្តានុពលធំធំរបស់ខេត្តស្ទឹងត្រែងលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានសកម្មជាតិដែលលោកអ្នកទើបបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការទស្សនារបស់អស់លោកអ្នកក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខាងមុខនេះសូមលោកអ្នកទទួលបាននូវសុខសុវត្ថិភាពក្នុងការធ្វើដំណើរជាពិសេសគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីកម្ពុជាគ្មានគ្រោះថ្នាក់ចរាចរណ៍ខ្ញុំបាទសុកពេជ្ររតនាព្រមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា